នឹងហើយចាំមកពាក់កៅឲ្យម្ដងម្នាក់ម្ដងម្នាក់អូខេពូវីមិនស្ញាំជូឡាពុបិឆាត្រាំc ó biết coi nó bước trên kề này Thank you.